តុលាការផ្តន្ទាទោសបរោះជនជិនចិនម្នាក់ដាក់គុក30ឆ្នាំនិងមិនអោយចូលកម្ពុជាលើសំណុំរឿងគ្រឿងញៀនជាង100គីឡូក្រាមព្រិមត្តទូសេនីកជនតុលាការសាលាដំបង បានសម្ដែងប្តន់តេតោសលើជន់ចប់ចោតជន់ជាតិចិនវិជ្ជាឆ្នាំម្នាក់ឲ្យជាប់ពន្ធនីយការរយៈពេល30ឆ្នាំនិងប្រកាសទោបបន្ទែមហាមឃាត់ចំពោះការចូលស្នាក់នៅកម្ពុជាក្រោយបញ្ចប់អនុវត្តទោសលើសំណុំរឿងជួញដូរគ្រឿងញៀននិងកែឆ្នៃសារធាតុគីមីផ្សំជាង100គីឡូក្រាមណែនាំពីកសាឡាដំបងរីធេនីភ្នំពេញបញ្ជាក់កាលពីថ្ងៃទី14ខែមិនិលឆ្នាំ2024ថាបន្ទាប់ពីបើកសវនាការជំនុំជម្រះលើសំណុំរឿងព្រមអតនលេខ2590 6កាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2024ក្រមព្រឹក្សាជំនុំជម្រះនៅសាលានដបងរិទ្ធេនីភ្នំពេញបានធ្វើកិច្ចពិភាក្សាដេញដោលលើជនចោតភីកីពះពន់និងបានភិនិតផោះតាងអង្ហែតនិងអង្ច្បាប់ក្រមព្រឹក្សាជំនុំជម្រះសម្រេចផ្តន្ទាទោសលើជនជាប់ចោតឈ្មោះចៅកោះឆៅភេទប្រអាយុ61ឆ្នាំដាក់ពន្ធនាគារ30ឆ្នាំនិងពិន័យជាប្រាក់ចំនួន80លានរៀលពីបទប្រលិតរក្សាទុកនិងជួញដូរដោយខុសច្បាប់នៅសារធារណធានប្រព្រឹត្តនៅរិទ្ធេនីភ្នំពេញ ជាមួយគ្នានេះជនចាប់ចោតក៏ត្រូវតុលាការសម្្រាច់ទោសហាមខត់ដាច់ខាតចំពោះការចូលនិងស្នាក់នៅលើដែនដីកម្ពុជាបន្ទាប់ពីបានអនុវត្តទោសចប់ក្នុងពន្ធនាគារតុលាការក៏បានសម្្រាច់រឹបអស់វត្ថុតាងដែលចាប់យកប្រភេទគ្រឿងញៀននិងសំភារៈពពន់និងបទល្មើសផងដែរគូរំលឹកថាត ចៅក៏ឆៅអាយុ61ឆ្នាំត្រូវបានកម្លាំងជំនាញនៃមន្ទីរប្រឆាំងគ្រឹងញៀនខុតខ្លួនកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2023ក្នុងពេលកម្លាំងជំនាញចាប់បង្ក្រាបករណីក้ายឆ្នៃនិងជួយដោដកខុសច្បាប់នៅសារធាតុញៀនត្រង់ចំណុចផ្ទះលេខ37ផ្លូវលេខ22សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រិមត្តទស្សនីកជនក្នុងប្រតិបត្តិការអញ្ញាធោរិបអូសគ្រឹងញៀនបានមេតំហ្វេតាមីនតកកជាង4គីឡូក្រាម ស e e ារធាតុគីមីផ្សំ Acetone 3 kg សារធាតុគីមី Ethanol 40 kg សារធាតុមិនច្បាស់ជាង53 kg ជញ្ជីងទូចធំចំនួន5គ្រឿងនិងឧបករណ៍សម្រាប់វេចខ្ចប់កែច្នៃគ្រឿងញៀន1ចំនួនទៀត